ព័ត៌មានលម្អិតជុំវិញការទទួលមរណភាពរបស់សម្តេចវិបុលបញ្ញាសុកអានឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីជាមន្ត្រីជាន់ខ្ពស់ដ៏សំខាន់មួយរូបរបស់គណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលបានធ្លាក់ខ្លួនឈឺជាច្រើនខែចាប់តាំងពីឆ្នាំ2016ដោយលោកបានបង្ហាញខ្លួនជាសាធារណៈចុងក្រោយនៅថ្ងៃទី25ខែធ្នូឆ្នាំ2016នៅក្នុងពិធីសម្ពោធបើកការដ្ឋានពង្រីកអគារអ្នកធ្វើដំណើរនៅព្រលានយន្តហោះខេត្តព្រះសីហនុខណៈកំពុងសម្រាកព្យាបាលជំងឺនៅទីក្រុងប៉េកាំងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចគតិព្រឹទ្ធបណ្ឌិតព្រមទាំងមន្ត្រីជាន់ខ្ពស់សំខាន់មួយចំនួនបានចាកចេញពីកម្ពុជាទៅសួរសុខទុក្ខដោយផ្ទាល់នៅឯមន្ទីរពេទ្យទីក្រុងប៉េកាំងនៅថ្ងៃទី13ខែមីនាឆ្នាំ2017ពោលមុនថ្ងៃទទួលមរណភាព2ថ្ងៃឧបនាយករដ្ឋមន្ត្រីសុកអានត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យត្រាប់បង្គាប់តែងតាំងជាសម្តេចវិបុលបញ្ញាសុកអានកាលពីប្រឡប់ថ្ងៃទី15ខែមីនាឆ្នាំ2017ភរិយារបស់សម្តេចវិបុលបញ្ញាសុកអានលោកជំទាវអានីសុកអានបានចេញសេចក្តីជូនដំណឹងជាផ្លូវការអំពីការទទួលមរណភាពរបស់ឧបនាយករដ្ឋមន្ត្រីសុកអាននិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនៅវេលាម៉ោង 6:30 នាទីល្ងាចថ្ងៃទី15ខែមីនាឆ្នាំ2017នៅមន្ទីរពេទ្យទីក្រុងប៉េកាំងប្រទេសចិនដោយរោគគីពីតក្នុងជនមាយុ66ឆ្នាំភ្លាមៗបន្ទាប់ពីសម្តេចវិបុលបញ្ញាសុកអានទទួលមរណភាពរាជរដ្ឋាភិបាលកម្ពុជាក៏បានសម្រេចបង្កើតគណៈកម្មការមួយដើម្បីរៀបចំបុណ្យសពសម្តេចវិបុលបញ្ញាសុកអានផងដែរគណៈកម្មការនេះរួមមានឧបនាយករដ្ឋមន្ត្រីប៊ុនឈិនជាប្រធាននិងសម្តេចព្រះពោធិវង្សអមលឹមហេងព្រះសង្ឃនាយករងទី2ជាអនុប្រធានរួមទាំងសមាជិកជាច្រើនទៀតសពរបស់សម្តេចវិបុលបញ្ញាសុកអានបានដឹកតាមយន្តហោះពីទីក្រុងប៉េកាំងប្រទេសចិនបានមកដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញប្រទេសកម្ពុជានៅវេលាម៉ោង 5:04 នាទីព្រឹកថ្ងៃទី16ខែមីនាឆ្នាំ2017ដោយក្នុងនោះសម្តេចតេជោហ៊ុនសែននិងសម្តេចគតិព្រឹទ្ធបណ្ឌិតព្រមទាំងគណៈប្រតិភូជាន់ខ្ពស់មួយចំនួនក៏បានអញ្ជើញមកជាមួយផងដែរសពសម្តេចវិបុលបញ្ញាសុកអានត្រូវបានដឹកតាមរថយន្តពេទ្យឆ្ពោះទៅកាន់គេហដ្ឋានរបស់សម្តេចវិបុលបញ្ញាស្ថិតនៅផ្ទះលេខ70ផ្លូវ214សង្កាត់បឹងរាំងខណ្ឌដូនពេញក្រុមគ្រួសាររៀបចំធ្វើបុណ្យតាមប្រពៃណីសាសនានៅទីនោះរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី16ដល់ថ្ងៃទី19ខែមិនិលដើម្បីរៀបចំពិធីបុណ្យសពដោយរលូននិងដើម្បីជាការសងគុណដល់មន្ត្រីជាន់ខ្ពស់ក្នុងការងារបម្រើជាតិប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនបានសម្រេចផ្តល់ថវិកាចំនួន 3,000 លានរៀលស្មើនឹង 750,000 ដុល្លារសម្រាប់រៀបចំបុណ្យសពប៉ុន្តែនៅយប់ថ្ងៃទី18ខែមិនិលឆ្នាំ2017សម្តេចតេជោហ៊ុនសែនបានសម្រេចបង្វែរការចំណាយនៃពិធីបុណ្យសពនេះទៅគណៈបកប្រជាជនកម្ពុជាជាអ្នករាប់រងទាំងស្រុងវិញថ្ងៃទី16ខែមីនាឆ្នាំ2016ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចម៉ែបានផ្ញើព្រះរាជសារចូលរួមរំលែកមរណទុក្ខជូនលោកជំទាវអានីសុកអានចំពោះការទទួលមរណភាពរបស់សម្តេចវិបុលបញ្ញាសុកអាននៅក្នុងព្រះរាជសាររបស់ព្រះអង្គបានមានព្រះបន្ទូលថាខ្ញុំសូមសម្ដែងនូវការសោកស្ដាយនិងសូមចូលរួមរំលែកមរណទុក្ខដល់ក្រុមក្រំជាមួយលោកជំទាវនិងក្រុមគ្រួសារព្រមទាំងញាតិមិត្តទាំងអស់នៃសពមរណភាពនៃសម្ដេចវិបុលបញ្ញាសុកអានគឺជាការបាត់បង់កុលបុត្រដ៏ឆ្នើមនៃប្រទេសជាតិនិងប្រជារាស្ត្រកម្ពុជាដែលបានចូលរួមយ៉ាងសកម្មនៅក្នុងបុព្វហេតុជាតិសាសនាព្រះមហាក្សត្រនៅថ្ងៃដដែលនោះថ្នាក់ដឹកនាំកំពូលរបស់កម្ពុជារួមមានប្រមុខរដ្ឋស្ដីទីសម្ដេចសាយឈុំប្រធានស្ដីទីព្រឹទ្ធសភានៃប៉េណាប្រធានរដ្ឋសភាសម្ដេចហេងសំរិននិងប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនព្រមទាំងសម្ដេចគតិព្រឹទ្ធបណ្ឌិតរួមនឹងមន្ត្រីរាជរដ្ឋាភិបាលគ្រប់ជាន់ថ្នាក់សមាជិករដ្ឋសភាព្រឹទ្ធសភាបានផ្ញើលិខិតចូលរួមរំលែកទុក្ខដល់ក្រុមក្រុមនេះ
នៅព្រឹកថ្ងៃទី16ខែមីនាឆ្នាំ2017សម្តេចតេជោហ៊ុនសែនបានចេញសេចក្តីសម្រេចប្រគល់ភារកិច្ចបន្ថែមជូនឧបនាយករដ្ឋមន្ត្រីប៊ុនឈិនរដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីជំនួសសម្តេចវិបុលបញ្ញាសុកអាននៅក្នុងសេចក្តីសម្រេចប្រការមួយត្រូវបានប្រគល់ភារកិច្ចបន្ថែមជូនឯកឧត្តមប៊ុនឈិនឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកប្រចាំការជារដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីជំនួសសម្ដេចវិបុលបញ្ញាសុកអានដែលបានទទួលមរណភាពនៅវេលាម៉ោង3នាទីរសៀលថ្ងៃដដែលថ្នាក់ដឹកនាំកម្ពុជារបស់ប្រទេសកម្ពុជាបានចូលរួមគោរពវិញ្ញាណក្ខន្ធសម្ដេចវិបុលបញ្ញាសុកអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីនៅគេហដ្ឋានសម្ដេចសុកអាននាយសង្កាត់បឹងរាំងខណ្ឌដូនពេញរាជធានីភ្នំពេញថ្នាក់ដឹកនាំកម្ពុជាដែលចូលរួមគោរពវិញ្ញាណក្ខន្ធនេះរួមមាន1សម្ដេចវិបុលសេនាភក្តីសាយឈុំក្នុងនាមប្រមុខរដ្ឋស្ដីទី2លោកនៃពេណាក្នុងនាមប្រធានស្ដីទីព្រឹទ្ធសភា3សម្ដេចតេជោហ៊ុនសែនក្នុងនាមប្រមុខរាជរដ្ឋាភិបាលកម្ពុជារួមទាំងអស់ថ្នាក់ដឹកនាំជាន់ខ្ពស់មួយចំនួនទៀតគណៈបកប្រជាជនកម្ពុជាបានផ្ញើសារចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសារសពចំពោះមរណភាពរបស់សម្ដេចវិបុលបញ្ញាសុកអានក្នុងលិខិតបានបញ្ជាក់ថាសូមសម្ដែងនូវការសោកស្ដាយគ្មានអ្វីប្រៀបផ្ទឹមបានឡើយចំពោះមរណភាពនេះនិងសូមចារឹកទុកនៅរាល់ស្នាដៃឧត្តមគតិគំរូវីរភាពនិងគុណបំណាច់របស់សម្ដេចវិបុលបញ្ញាសុកអានជាកុលបុត្រដ៏ប្រពៃជាថ្នាក់ដឹកនាំដ៏ល្អនិងជាសកម្មជនដ៏ឆ្នើមរបស់គណបកដែលធ្លាប់បានធ្វើពលីកម្មគ្រប់យ៉ាងដើម្បីជាតិសាសនាព្រះមហាក្សត្រនិងគណបកប្រជាជនកម្ពុជាកន្លងមកឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Head បានចូលរួមរំលែកមរណទុក្ខដ៏ក្រៀមក្រំជាមួយក្រុមគ្រួសារសម្ដេចវិបុលបញ្ញាសុកអានសាររំលែកទុក្ខនេះបង្ហោះលើបណ្ដាញសង្គម Facebook ដោយភ្ជាប់ជាមួយរូបថតអនុស្សាវរីយ៍ថតជាមួយសម្ដេចវិបុលបញ្ញាសុកអានផងនោះឯកអគ្គរដ្ឋទូតបានបញ្ជាក់ដូចនេះថាសម្ដេចសុកអានមានតួនាទីសំខាន់បំផុតដែលបានលើកស្ទួយផ្នែកសេដ្ឋកិច្ចច្បាប់ការអប់រំសាសនាការថែរក្សាវប្បធម៌និងវិស័យការទូតជាច្រើនសម្ដេចជាដៃគូដ៏យូរអង្វែងណាស់មកហើយជាមួយស្ថានទូតអាមេរិកទៅលើការអភិរក្សវិស័យវប្បធម៌តាមរយៈតួនាទីរបស់សម្ដេចជាប្រធានអាជ្ញាធរជាតិអប្សរាបន្ថែមពីនេះទៀតសម្ដេចបានចូលរួមចំណែកយ៉ាងធំធេងក្នុងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា ECCC ដែលសម្ដេចមានតួនាទីជាប្រធានក្រុមការងារពិសេសមួយទៅលើការកាត់ទោសខ្មែរក្រហមលោកស្រីអ៊ីរីណាបូកូវ៉ាអគ្គនាយិកាអង្គការ UNESCO បានសម្ដែងនៅមរណទុក្ខយ៉ាងក្រៀមក្រំជាមួយនឹងក្រុមគ្រួសារសពសម្ដេចវិបុលបញ្ញាសុកអានព្រមទាំងបានចាត់ទុកមរណភាពរបស់សម្ដេចវិបុលបញ្ញាសុកអានគឺជាការបាត់បង់ដ៏ធំធេងសម្រាប់សហគមន៍ពិភពលោកដែលយកចិត្តទុកដាក់លើការងារអភិរក្សបេតិកភណ្ឌលោកស្រីបានគូបញ្ជាក់ដូចនេះអាស្រ័យដោយឆន្ទៈជំនាញនិងភាពប៉ិនប្រសប់គ្មានពីររបស់សម្ដេចបានធ្វើឲ្យសម្ដេចវិបុលបញ្ញាសុកអានក្លាយជាបុគ្គលដ៏សំខាន់មួយរូបក្នុងបណ្ដាឥស្សរជនដ៏កម្ររកបាននៅលើសកលលោកដែលអាចជះឥទ្ធិពលជាវិជ្ជមានព្រមទាំងលើកកម្ពស់ដល់កិច្ចការពារនិងអភិរក្សរមណីយដ្ឋានធម្មជាតិនិងវប្បធម៌យ៉ាងទូលំទូលាយគឺមិនត្រឹមតែនៅក្នុងព្រំប្រទល់ខណ្ឌសីមានៃព្រះរាជាណាចក្រកម្ពុជាប៉ុណ្ណោះទេឯកអគ្គរដ្ឋទូតថៃប្រចាំនៅកម្ពុជាលោកនុតថាវុធផូធីសារ៉ូបានផ្ញើសារចូលរួមរំលែកទុក្ខចំពោះមរណភាពសម្ដេចវិបុលបញ្ញាសុកអានលិខិតរបស់លោកបានលើកឡើងថាជំនួសមកឲ្យស្ថានទូតថៃនិងសហគមន៍ថៃប្រចាំនៅកម្ពុជាខ្ញុំសូមចូលរួមសម្ដែងនៅសមានទុក្ខយ៉ាងក្រៀមក្រំជាទីបំផុតដល់ជនរួមជាតិនៃព្រះរាជាណាចក្រកម្ពុជាចំពោះការបាត់បង់សម្ដេចវិបុលបញ្ញាសុកអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានទទួលមរណភាពនាល្ងាចថ្ងៃទី15ខែមីនាឆ្នាំ2017
គណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបានជូនដំណឹងឲ្យសាធារណជនជ្រាបថានៅថ្ងៃទី19ខែមិនិលឆ្នាំ2017គឺជាថ្ងៃបូជាសពសម្តេចវិបុលបញ្ញាសុខអាននៅមុខវត្តបទុមវតីសម្តេចវិបុលសេនាភក្តីសៃឈុំជាអ្នកអានវិយោគកថានិងជីវប្រវត្តិចំណែកសម្តេចពញាចក្រីហេងសំរិនជូនព្រះអគ្គីដល់សពនៅវេលាម៉ោង 15:30 នាទីថ្ងៃទី18ខែមិនិលឆ្នាំ2017នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតឡាវលោកថុងលុនស៊ីសូលីតនិងភរិយាព្រមទាំងមន្ត្រីមួយចំនួនបានអញ្ជើញគោរពវិញ្ញាណក្ខន្ធសម្តេចវិបុលបញ្ញាសុខអាននៅគេហដ្ឋាននៅព្រឹកថ្ងៃអាទិត្យទី19ខែមិនិលឆ្នាំ2017ក្រុមគ្រួសារមន្ត្រីរាជការនិងភ្ញៀវជាច្រើនបានចូលរួមដង្ហែសពសម្តេចវិបុលបញ្ញាសុខអានអបនយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីទៅកាន់ឈានបណ្ឋឋានមុខវត្តបទុមវតីដើម្បីរៀបចំពិធីបូជានៅក្នុងពិធីបូជាសពសម្តេចវិបុលបញ្ញាសុខអានលោកមូហាម៉ាត់ជូសូខាឡាអនុប្រធានាធិបតីឥណ្ឌូនេស៊ីនិងលោកថនសៈផាទីម៉ាប្រាកនអបនយុរដ្ឋមន្ត្រីថៃក៏បានចូលរួមជាមួយថ្នាក់ដឹកនាំកំពូលរបស់កម្ពុជារួមមានសម្តេចសៃឈុំប្រមុខរដ្ឋស្ដីទីសម្តេចហេងសំរិនប្រធានសភាសម្តេចតេជោហ៊ុនសែនសម្តេចកតិប្រិទ្ធបណ្ឌិតនិងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបទៀតព្រមទាំងមានវត្តមានមន្ត្រីបកប្រឆាំងបានចូលរួមដែរបន្ទាប់ពីសម្តេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាជូនព្រះអគ្គីដល់សពរួចមកនៅវេលាម៉ោងប្រមាណ10ព្រឹកថ្ងៃទី19ខែមិនិលឆ្នាំ2017នេះថ្នាក់ដឹកនាំកម្ពុជារបស់ជាតិនិងអន្តរជាតិបានចាក់ចេញពីកន្លែងប្រពៃពិធីបន្ទាប់ពីពិធីបូជាបានបញ្ចប់នៅរសៀលថ្ងៃទី19ខែមិនិលក្រុមគ្រួសារនិងសាច់ញាតិបានប្រមូលធាតុរបស់សម្តេចវិបុលបញ្ញាសុខអានដើម្បីរៀបចំពិធីតាមសាសនាដាក់ចូលក្នុងទឹកទន្លេមុខព្រះបរមរាជវាំងដើម្បីឲ្យវិញ្ញាណក្ខន្ធរបស់សម្តេចបានទៅកាន់សុគតិភពនិងឲ្យត្រជាក់ដូចទឹក